Việc chọc chi mai nhôm. Việc bà chọc chi là khớ nhỉ. Ôi đi chọc chi được luôn, nó vòng phó, giờ chọc chi thích. Chọc chi. Còn cũng ngọt nhôm, đây chọc chi được làm màn rưu dưa tam rung nhé. Ôi đi được vòng phó chọc chi nhỉ, chi vô mà tính mà. À, thì ta ba bà mấy nhạc thật trang đấy, con chào mà. Ồ, tí kiếp chẳng khi nào phải ai chung dân. Ồ, nâng tọa chi. Ừ, chứ tố ta mặt đông quá này, thấu ấy. Ồ, đi. Ồ, nâng ấy, nâng nhôm rừng viên quân cố tạc. ខ្លាំងខ្ញុំមិនអាចថតបានច្រើនគឺថតបានតែប៉ុណ្ណេះទេបាទកន្លែងនេះគឺជាកន្លែងវាយន្តថតដែលសម្ដេចតាលោកបានចោះមកនៅទីនេះ កន្លែងនេះគឺជាកន្លែងព្រំដែលសម្ដេចតាលោកបានចោះពីលើអធិភិកច្ចៈហ្នឹងគឺចោះកន្លែងហ្នឹងអញ្ចឹងកន្លែងកំរាលក្រាលហ្នឹងគឺក្រាលរហូតពេលណាពុកហើយទៅគេផ្លាស់ប្ដូរសាថ្មីដាក់កន្លែងហ្នឹងដើម្បីឲ្យកូនចៅជំនាន់ក្រោយបានដឹងថាកន្លែងនេះគឺជាកន្លែងដែលជាកន្លែងវាយន្តហោះដែលសម្ដេចតាបានចោះ លៀនយន្តហោះកន្លែងនេះក្រានគឺកន្លែងលោកសម្ដេចតាគាត់លោកចោះពីលើអធិភិជ្ជៈមកចោះមើលលើកម្រាព្រំហ្នឹងអញ្ចឹងនៅពេលដែលកម្រាព្រំហ្នឹងពុកហុយគេបានផ្លាស់ព្រំថ្មីតបន្តទៅទៀតដើម្បីរក្សាកន្លែងដែលសម្ដេចតាបានចោះយើងចោះពីលើអធិភិជ្ជៈមកកន្លែងនេះផ្លាស់ថ្មី